ឥឡូវនេះអាដាមឡុងរីនិងអាដាមរំដួលក៏បានជានាំខ្លួនជូននៅក្នុងស្នងការរបស់បាល់ក្រុមភ្នំពេញហើយហើយក្រុមគ្រួសាររបស់គាត់និងបងប្អូនជាភរិយានៅក្រុមការងារមួយចំនួនកំពុងតែរងចាំទទួលព័ត៌មានពីពួកគាត់នៅខាងក្រៅស្នងការបាទនគរបាលរាជភ្នំពេញថ្ងៃនេះបាទបាទសូមបងប្អូនជួយតាមដានព្រឹត្តិការណ៍និងព័ត៌មានទីពេញបន្តទៅទៀតបាទអរគុណ